គេមកហើយគេមកហើយអេប្រហែលខែទៅចេញម្ដងហើយហ្នឹងហើយអ្នកទាំងអស់យើង event បណ្ដោះចេញមកទៀតអ្នកទាំងអស់យើងម៉ែអើយមើលមើលសាក់ claim តិចបានប្រមាណអាយ៉ា1000អូយយោញាក់សាច់ធ្វើអ្នកទាំងអស់យើង event ហ្នឹងងាយចេញមកអ្នកទាំងអស់យើងប្រហែលជា2 3ខែអាចចេញមកម្ដងចឹងយូរយូរណាមកវាចេញមកអ្នកយើងដាក់ទៅដាក់ឲ្យចំណេញជាអ្នកទាំងអស់យើងសំខាន់ចំណេញបាន1000ណាមើលខ្ញុំសាក់ដាក់5ត្រោនៅលើស្នោ2គ្រាប់មើលក៏ទៅបានអីមួយញ៉ាច់ញ៉ាច់ញ៉ាច់អូអូអូឲ្យខ្ពើមែនចង់បានស្នោអាកាភ្លើកនេះអាចមិនបាច់ឲ្យក៏បានណាយកជាឆ្ងាយពីមុខមាត់ខ្ញុំទៅនិយាយវាថាអត់មានអីចាប់អានេះសិនឲ្យយើងឯង event ចេញប្រហែលថ្ងៃបានចាប់អាហ្នឹងសោះអើយសងអចង្រៃបាត់ខ្ជិលមកចាប់ចូលមណាយើអាខោខ្ញុំឥឡូវបាន level 6ទៀតកោសេរីប្រែ6 level 6ស្អីប្រែ6នេះមិនតិចទេអ្នកទាំងអស់យើងអើយដាក់អស់ច្រើនណាអានេះស៊ីសាឲ្យត្រឹមតែប្រែ8ទៀតនោះយើងចង់ដាក់អាបណ្ដោះហ្នឹងអ្នកទាំងអស់យើងនេះបាទអ្នកទាំងអស់យើងចង់ដាក់អ្នកយើងត្រូវគេដាក់អានេះនេះ1000នេះហើយដែលខ្ញុំឆ្អល់ប្រាប់អ្នកទាំងអស់យើងហ្នឹង1000ហ្នឹងតែនៅក្នុង Premium Store អត់ប៉ុណ្្នឹងឯងអ្នកទាំងអស់យើងអើយមិន10ត្រឹមតែ8.99ទេវាដាក់ក្នុងហ្គេមហ្នឹងខាតណាស់ខាតខាត់ធ្ងន់ប្រោយហ្នឹងហើយសូមបញ្ជាក់អ្នកទាំងអស់យើងយើងមិនអាចដាក់ monthly ឬ VIP បានហ្នឹងទេណាអត់ដាក់បានទេអ្នកទាំងអស់យើងច្រឡំទៅដាក់ monthly VIP បានមកឆាតប្រាប់ខ្ញុំមកផ្លោះឥឡូវហ្នឹងដាក់បានតែកន្លែងខ្ញុំប្រាប់មិញអ្នកទាំងអស់យើងដាក់តែហ្នឹងឯងអញ្ចឹងយើងផ្លេចតែដាក់ម្នាក់មួយផងព្រោះថាឥឡូវនេះមិនងាយចេញមកទេយូរយូរចេញមកម្ដងណាអញ្ចឹងបើអ្នកយើងចង់រកកន្លែងណាដាក់ដែលមានតម្លៃថោកដូចអាចលីមួយអញ្ចឹងណាម៉ាក់កុំភ្លេច Team Store គ្នាយើងដាក់ភ្លឹបភ្លឹបបាទភ្លឹបភ្លឹបអត់ចាំយូរទេអានេះអ្នកទាំងអស់យើងអើយ page Team Store ឥឡូវហ្នឹងក៏ភ្លេចបានគេ hack យកទៅបាត់ហើយនេះគឺជា page ថ្មីរបស់ Team Bear ណាយើងថា Team Bear Gaming ហ្នឹងទៅកុំភ្លេចទៅចូល follow គាត់ម្នាក់មួយផងអ្នកទាំងអស់យើងតែពេលខ្លាំងគាត់អាសាចែកកាហ្វេយើងដែរហ្នឹងចែកលុយចែកពេជ្រកោ free ប្រហើយដូច page ចាស់គាត់អញ្ចឹងខ្ញុំចង់សំណូមពរអ្នកទាំងអស់យើងកុំភ្លេចជួយ follow គាត់ម្នាក់មួយផងគឺថាឈ្មោះខ្ញុំមិនសិននៅខាងក្រោមហ្នឹងថា Team Bear Gaming ហ្នឹងឯង page ទី3គាត់ page ចាស់គាត់ហ្នឹងគាត់ចង់ទៅដែរហើយ page Team Bear ដែរហ្នឹងក៏គេថាគេផ្អាកឲ្យផងដល់ពេលឥឡូវនេះគាត់បុកវីដេអូធ្វើនៅ page Team Bear Gaming សិនចូលទៅ follow ចោលទៅឲ្យក៏មើលវីដេអូគាត់មិនណាសារគាត់សារចែកដែរហ្នឹងអ្នកខ្លះគាត់ fake គាត់ដឹងហើយ Team Bear Store អីដឹងថាមិនខ្វះលុយចាយទេគាត់ចែកម្ដងម្ដង។